នេះបងគំរូអាងមេពូជថ្មីរបស់ខ្ញុំណាគំរូអាងមេពូជថ្មីនេះអាងនេះកម្ពស់វាអាចថាវាស្មើដើមទ្រូងខ្ញុំវាចូល1ម៉ែត្រជាងដែរ1ម៉ែត្រជាងហើយបន្ទាប់ពីអាងនេះគឺយើងមានផ្លូវវាមួយផ្លូវនេះសម្រាប់ឲ្យវាឡើងពងកន្លែងទៅនេះគឺខ្ញុំដាក់វាឡើងពងកន្លែងទៅនេះខ្ញុំធ្វើបែងចែកជា3កន្លែងទៅនេះឲ្យវាឡើងពងហើយទៅខាងនោះគឺកន្លែងភ្ញាស់ខាងនោះកន្លែងភ្ញាស់ហើយខាងនេះគឺកូនអាងមួយទៀតនេះគឺសម្រាប់ពេលវាញើសហើយវាចូលទឹកខ្លួនវាហើយនៅកន្លែងប្រហោងនោះយើងចោះប្រហោងនោះខ្ញុំចោះដើម្បីឲ្យពេលវាញើសហើយវាចូលទឹកខ្លួនឯងបងនេះគំរូអាងថ្មីរបស់ខ្ញុំដែលខ្ញុំរៀបចំធ្វើអាងមេពូជថ្មីបងហើយតាមជ្រុងនោះគឺយើងដាក់មើតទៅកុំឲ្យវាតោងឡើងបានពេលវាតោងឡើងទៅវាធ្លាក់មកវិញនេះបងមានប៉ុណ្ណឹងឯងអាងរបស់ខ្ញុំណាបងមើលទៅអាចធ្វើបានហើយ